នៅដើមឆ្នាំ2023នេះបាទលោកលោកនាងសម្ពាធបានចាប់ផ្ដើមធ្លាក់ទៅលើបរោងចាក់ផលិតនៅក្នុងប្រទេសចិនដោយតម្រូវការពីសហរដ្ឋអាមេរិកបាទកើនស្រុតចុះយ៉ាងខ្លាំងការលោកចោលវិធានការប៉ះសូនកូវីដ19របស់ចិនបាទមិនមានបាទមិនមែនបាទមានន័យថាបាទរោងចាក់ផលិតនៅក្នុងប្រទេសចិនទាំងអស់អាចវិលទៅលប់មករោគសាភាបដើមវិញបានទាំងស្រុងនោះទេ បាទយ៉ាង strong នោះទេទោះយ៉ាងមានរងចាក់បាទភ ieck ច្រើនដែលត្រូវការកម្មងពីអាមេរិកបានប៉ាប់កម្មក៏កុំឲ្យតន់ត្រឡប់បាក់មុខធ្វើការវិញព្រាមព្រាមអីក្រឡើយបាទប៉ុនចូលឆ្នាំថ្មីប្របិយនៃជាតិចិននឹងរួចបាទដោយសារតែបាទមិនមានការកម្មងបញ្ជាពេញពីសហរដ្ឋអាមេរិកបាទ បកការនេះបានបញ្ជាបាទបានបញ្ហានឹងឃើញពីសម្ពីតកំពុងតែធ្លាក់ទៅលើរងចាក់នៅក្នុងប្រទេសចិនកាន់តែច្រើននៅចំពេដែលតម្រូវការពីអាមេរិកបាទថមថយចុះខ្លាំងដោយសារតែបញ្ហាអតិផរណាបន្តមានកំណើនខ្ពស់ដល់ដែរទេនេះតាមបកការឈឹមឆាយដោយសារ Province NPC បាទ នយោបាយប្រតបត្តិរោងចក្រផលិតរបស់បាទប្រើប្រាស់ខ្មែងលេងនៅប្រទេសចិនបានប្រាប់អាស៊ាន VC ថាមូលហេតុដែលมันមានការបជាទិញនៅដើមឆ្នាំ2023នេះគឺដោយសារតាកាលពីឆ្នាំ2022បាទលោកនេះផលិតផលដែលបជាទិញនៅពេលនេះมันតន់បកថាលក់អស់នៅឡើយទេបាទនៅសហរដ្ឋអាមេរិកហ្នឹង មិនទាន់លូអស់ក៏ដោយសារតែដំណ័យទំនិញអតិភរណារអាមេរិកបានការឡាងខ្លាំងពិសេសនៅពយកណ្ដាលឆ្នាំ2022នោះតែម្ដងបាទបដាប់បដាបានប្រារព្ធក្មិលេងទាំងអស់នោះរួមមានបកថាតុក្កតាខ្លាឃ្មុំក៏ដូចជាកូនឡានជាដើមហើយថ្ងៃឈប់សម្រាប់បុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចិនជាផ្លូវការនៅក្នុងប្រេសិន្នឹងបានបញ្ចប់តាំងពីថ្ងៃទី27ខែមករាមកម្លេះក៏ប៉ុន្តែ រយៈពេលសម្រាប់ការធ្វើដំណើរត្រឡប់មកពីស្រុកកំណើតបាទទៅកាន់កន្លែងធ្វើការងារវិញឃើញថានឹងអាចបន្តរហូតដល់ថ្ងៃទី15ខែកុម្ភៈនេះនោះខាងមុខនេះបាទ បាទជំរជនជាទីគោរពនាងជំរទីមតីបាទថ្ងៃឈប់សម្រាប់ប៉ុនចូលឆ្នាំថ្មីប្របិយនៃជាតិចិនជាព្រឹត្តិការណ៍នៅក្នុងប្រទេសចិននឹងបានបញ្ចប់តាំងពីថ្ងៃទី27ខែមករាមកម្លេះក៏ប៉ុន្តែរយៈពេលសម្រាប់ការធ្វើដំណើរត្រឡប់ពីសົບកំណើតបាទទៅកាន់កន្លែងធ្វើការងារវិញបាទឃើញថានឹងអាចបន្តរហូតដល់ថ្ងៃទី15ខែកុម្ភៈនេះប៉ុនចូលឆ្នាំថ្មីប្របិយនៃជាតិចិនគឺជាពេលតែម្ដងគាត់ ក្នុងមួយឆ្នាំមួយឆ្នាំដែលប៉ុលកកចំណាក់ស្រុកបាពិជនបတ်មកទីក្រុងបាជៀង170លាននាក់នៅក្នុងបាប្រចាំអាចទៅលេងស្រុកកំណើតរបស់ពួកគេបាន CNBC បានបន្តសក្តិរេកាថាគេបានជួបជាមួយនឹងអ្នកចាស់រងចាក់ហើយភាកច្រើនពួកគេសុទ្ធតែបានអះអាងថានឹងកាត់បន្ថយបើកម្មកောមកនៅទឹកជាងឆ្នាំ2022ដោយសារតែការបញ្ជាទិញពីអាមរិកអាចធ្លាក់ចុះចាប់ពីពេលនេះតទៅរហូតដល់ឆ្នាំក្រោយទៅអាចកើនឡើងវិញបាទ ការនាំចេញរបស់ប្រទេសចិនទៅកាន់សហរដ្ឋអាមេរិកសម្រាប់ផលិតផលបដ apd ាខ្មែងលេងហ្គេមនិងកីឡាមានប្រការចំនួនប្រហែលជា6%នៃការនាំចេញទាំងអស់ទៅកាន់ប្រទេសសហរដ្ឋអាមេរិក។បាទនេះបាទតាមបយងតាមតនន័យគយរបស់ប្រទេសចិនតនន័យបានបញ្ជាក់ទៀតថាប្រភេទនៃការនាំចេញរបស់របស់ខ្មែងលេងទៅកាន់សហរដ្ឋអាមេរិកបានត្រាក់ចូលបន្តិចនៅក្នុងឆ្នាំ2022។ ក្រៅពីនេះបើគ្រឿងអេឡិចត ronic ក៏កំពុងតែជួបនឹងស្ថានភាពស្រុតរាងគ្នានេះដែរបាទបាទជំនន់ចិត្តីក្រុមនិងចិត្តីមន្តីបាទសូមជម្រាបដែលថាការលក់រាយនៅសហរដ្ឋអាមេរិកដែលជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសចិនបានធ្លាក់ចុះនៅក្នុងរយៈពេលប្រហែលខែចុងក្រោយនេះការនាំចេញរបស់ចិនទៅកាន់សហរដ្ឋអាមេរិកបានកើនឡើងមែននៅឆ្នាំ2022ប៉ុន្តែសេដ្ឋកិច្ចអាមេរិកត្រូវបានគេរំពឹងថានឹងធ្លាក់ចុះបន្តទៀតនៅឆ្នាំ2023នេះ ជាហេតុអាចបងកលក្ខណៈមិនល្អឡើយដោយការនាមជិញរបស់ចិនបាទនៅឆ្នាំនេះតែម្ដង